អឺនៅក្នុងសម័យកូវីដឬកុំមិនកូវីដក៏ដោយខ្ញុំឃើញថាបច្ចេកាកម្ពុជាគឺជាអ្វីមួយដែលសំខាន់បច្ចេកាកម្ពុជាខ្ញុំអត់និយាយទៅដល់រឿងអឺ high uh, technology ឬក៏ទៅរឿង coding <coughs> រឿងអីទេគឺនិយាយអំពីការចេះដែលប្រើប្រាស់បណ្ដាញអ៊ីនធឺណិតប្រព័ន្ធសង្គមដើម្បីធ្វើយ៉ាងណាអាចបង្កើននៅចំនួនរបស់ខ្លួនឯងសម្រាប់ខ្លួនឯងផ្ទាល់សម្រាប់ company ខ្លួនឯងផ្ទាល់តែខ្ញុំឡតដែលខ្ញុំសំឡននិយាយថាបើមិនជា ជីវកម្មរបស់អ្នកនរអ្នកនរទាំងឯងទាំងឯងអត់មានវត្តមាននៅលើបណ្ដាញអ៊ីនធឺណិតទេវាអត់វាមិនមែនជាអនាគតទេអ្នកនរនឹងបានបងឱកាសជាច្រើនដល់ពេល5ឆ្នាំក្រោយទៀត10ឆ្នាំក្រោយទៀតគុំស្រែកប្រាប់លោកកាថាជីវិតខ្ញុំហេតុអីបានជីវិតខ្ញុំយុត្តិធមឯងអ្នកនរទៅគិតថាខ្ញុំតែងតែនិយាយថាខ្ញុំធ្វើអីក៏ដោយខ្ញុំធ្វើអស់ពីពោះពីពោះខ្ញុំអត់ដឹងថាចិត្តខ្ញុំត្រូវការជាអីទេអានេះវាជាសម្បីស្មោះត្រង់ពីពោះថាអឺយើងកើតមកលោហិតមកដល់ពេលនេះ រស់នៅ20 30ឆ្នាំលោះមកដល់ពេលនេះយើងអត់តាន់មានអីជាដុំកំភួនដែរហើយទេបើសិនជាធ្វើការប្រៀបធៀបទៅនឹងមនុស្សដែលគាត់ស្ថិតនៅក្នុងសម័យមុនគឺឧទាហរណ៍នៅក្នុងការជោគជ័យរបស់គាត់គឺវាអាចនិយាយបានថាគេចរិតនៅក្នុងសភុប្រវត្តិសាស្ត្រទៀតហ៎ពីព្រោះថាពិតជាល្អមែនដែរប៉ុន្តែឧទាហរណ៍នៅក្នុងជោគជ័យនៅសម័យមុនហើយនិងឧទាហរណ៍ជោគជ័យនៅសម័យនេះគឺវាខុសគ្នាឆ្ងាយតែខ្ញុំនិយាយថារឿងដែលជោគជ័យតាមពិតទៅវា មានតែប្រហែលចំណុចហ្នឹងទេបើមិនជិយើងធ្វើត្រូវប៉ុន្តែបើមិនជិរឿងតែប្រជាជាតិវាមានឧទាហរណ៍ច្រើនណាស់ពីព្រោះថាបើមិនជិយើងអត់បានទៅនឹងទិញអត់បានទៅដកពីសោតអត់បានទៅស្ដាប់នៅរឿងប្រជាជាតិទេគឺយើងអត់អាចហោកផ្លូវជោគជ័យមិនឃើញទេពីព្រោះចាប់ដើមធ្វើអីក៏ដោយខ្ញុំខ្ញុំត្រេនចិត្តរបស់ខ្លួនឯងឲ្យហើយហ្មងថាខ្ញុំត្រៀមចិត្តលួចរាល់នឹងទៅទួយយកនៅការបដិសេតការខော့ចិត្តនិង ការបំផាក់ទឹកចិត្តជឿច្បាស់ខ្ញុំធឹងអីក៏ដោយខ្ញុំមិនអត់ respect ទេខ្ញុំអត់ respect ថាគេជឿចិត្តខ្ញុំខ្ញុំអត់ respect ថាខ្ញុំទៅទទួលបានការបោះសុទខ្ញុំអត់ respect ជាងនេះហើយអានេះហើយ which is send វាធត់នៅក្នុងទស័យឈាមវាធត់នៅក្នុងខួរក្បាលវាធត់នៅក្នុងឆ្អឹងរបស់ខ្ញុំតើហើយខ្ញុំចេញមកដបងនៅក្នុងសក់ខ្មែរខ្ញុំទើបប្រឡុកនៅឆ្នាំ2018ទីអាស្តាយ2019បន្តខ្ញុំចាប់ដើមប្រឡុកខ្លាំងហើយ2020ខ្ញុំចាប់ដើមដកមកវិញដើម្បីធ្វើការងាររបស់ខ្លួនឯង เออមានបងបងមានបងបងមួយចំនួនក៏គាត់គាត់ថាហិតអីសំអាងអីប៊ុនផាកតើឯងដៃ២សោះទៅរឿងច្រើនម៉េចខ្ញុំតាំងពីដើមល َهُ មកដល់ពេលនេះខ្ញុំបើសិនជានិយាយពីរឿងជោគជ័យធំជាដុំកំភួនមកខ្ញុំអត់មានទេព្រោះតែខ្ញុំគាត់ថាខ្ញុំនៅក្មេងបាត់ពិសោធន៍តិចអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំត្រូវសាកល្បងអស់ពីញឹកស្អីក៏ខ្ញុំធ្វើដែរព្រោះតែស្អីក៏ខ្ញុំសាកល្បងដែរព្រោះតែខ្ញុំធ្វើរឿងណាដែលខ្ញុំច្បាស់តែប៉ុណ្្នឹងទេអញ្ចឹងអឺ the light នៅក្នុង business របស់ខ្ញុំគឺខ្ញុំធ្វើតែ camera zone camera zone គឺជាអ្វីដែលខ្ញុំប៊ីកន្លងមកពីបាត់ដៃទៅទេអឺ self made អញ្ចឹងវាវាប្រៀបដូចជាយើងធ្វើអីមួយវាប្រៀបដូចជាយើងសាង zone នៅអឺឆ្នាំងមួយអញ្ចឹងឬក៏ zone ទៅរូបមួយអញ្ចឹងយើងដឹងថាវាក៏លោកក៏លាតកន្លែងណា business មួយហ្នឹងវាគួរតែទៅយ៉ាងម៉េចនៅក្នុងនឹងមាន error អីខ្លះគឺយើងដឹងអស់ហើយ អញ្ចឹងចំពោះ Business Camp Zone ខ្ញុំធ្វើការនយោបាយពីក្រុមហ៊ុនខ្ញុំបន្តិចពីពួរគួយស្ដាយដែរនៅពេលដែលខ្ញុំអឺ branding ទៅខាងក្រៅច្រើនពេកប៉ុន្តែអាចបាននិយាយពី company អញ្ចឹងវាគឺរឿងសោកស្ដាយដែរអឺអញ្ចឹងសូមធ្វើការណែនាំពី Camp Zone Camp Zone គឺជាក្រុមហ៊ុនដែលផ្ដល់នៅសេវាកម្មបញ្ជាទិញនិងគ្រប់គ្រងចំណិនខុសប្រភេទពីរោងចក្រខ្ញុំអាចនិយាយបានថាគ្រប់ប្រភេទដោយសារអីតំរិះដែលយើងអាចរកបានមានច្រើនមែនតើសឹងតែតំរិះដែលយើងសំអាតមិនឃើញគឺយើងអាចរកបានឲ្យតែវាមាននៅលើប្រព័ន្ធឡូកនេះ គឺយើងអាចរស់បានទាំងអស់ហើយ <conomia> ត <techniao> uh, <protest> ំណ <cal <calcium> uh, ែងទាំងអស់ហ្នឹងគឺគ្រប់គងមកពីរោងចក្រផ្ដាល់អឺខ្ញុំឃើញថាស្រុកខ្មែរជាប្រទេសប្រាប្រាស់អឺតំណែងភិជាជនរបស់ជាជនវាខ្លាញ់ខ្ញុំឃើញជាចិត្តមែនទែននៅពេលដែលតំណែងឧទ្យាធាអឺអាកាសអាកាសនេះណាអាកាសនេះក៏ដូចឬក៏អឺហ្វូនស្តេនឬក៏កាមេរ៉ាស្តេនដូចទៀតសាមៗរឿងជាច្រាន វាតម្លៃមែនតើប្របួរខ្ញុំជាអ្នក supply ខ្ញុំដឹងតម្លៃរបស់វាតែចេញពីរោងចក្រតម្លៃប្រហែលដល់ពេលខ្ញុំឃើញវាតម្លៃដែលគេលក់នៅលើ Facebook នៅលក់ទៅកាន់អតិថិជនចុងក្រោយយកវាទៅគុណនឹង4គុណនឹង5ដងខ្ញុំគិតថាវាអយុធធរវាអយុធធរជាពုန်អ្នកប្រើវាអយុធធរជាពုန်អ្នកផលិតហើយសួរថាតើនៅក្នុងចន្លោះប្រហោងនៅក្នុង supply chain ហ្នឹងស្ថានភាពគ្រប់ក្រុមរដ្ឋាភិបាលនេះតើវាមានរឿងអីកាត់ឡាងខ្លះទើបធ្វើឲ្យផលិតផលដែលលក់ត្រូវបានជាលក់ចេញតម្លៃ10ដុល្លារប៉ុន្តែត្រូវបានគេលក់ទៅកាន់អតិថិជនចុងក្រោយតម្លៃ100ដុល អញ្ចឹងវាអត់បាឡែនទេមានន័យថាវាដូចជាពពុះមួយអញ្ចឹងវាអត់វាអយុធធរទៅតាមអ្នកទាំងស្ងខាងប៉ុន្តែធ្វើឲ្យមនុស្សមួយចំនួនដែរអាច take benefit បានអាចជាអ្នកចាយបន្តដំណ្នានចាយចាយអីផ្សេងដែលគាត់អាចយក business មួយហ្នឹងគាត់កាត់ stock ឲ្យគាត់លក់នៅក្នុងតម្លៃណាមួយអឺនៅពេលដែលតម្រូវការរបស់វាខ្ពស់នៅក្នុងផលិតផលណាមួយដែលមានតម្រូវការខ្ពស់ គឺតម្លៃរបស់វាឡើងថ្លៃហើយអានគឺសេដ្ឋកិច្ចវិជាគឺគេដឹងអានេះខ្ញុំមិនមែនជាអ្នកសេដ្ឋកិច្ចទេតែគ្រាន់តែគាត់ថាឲ្យខ្ញុំបានស្ដាប់វីដេអូខ្ញុំបានធ្វើការស្រាវជ្រាវច្រើនដែរអញ្ចឹងនៅពេលដែលអឺ platform មួយត្រូវបានគេលក់តម្លៃមួយដុល្លារអញ្ចឹងអឺអ្នកដែលគាត់យកទៅលក់ហ្នឹងគឺគាត់ត្រូវតែចំណេញហើយអញ្ចឹងគាត់បូកអតិផរ profit របស់គាត់20%គាត់លក់មួយដុល្លារ2ដុល្លារពីកតំណែងនៃលក់មួយដុល្លារ2កនេះគឺវាស័កសមដកស្អី តម្លៃដែលវាមានដែលវាចេញពីរោងចក្រមកឬក៏តម្លៃថ្លៃដើមរបស់វាគឺ1ដុល្លារចំណេញ20%វាសាក់សំហើយប៉ុន្តែបើសិនជានិយាយចំណេញរហូតដល់300%រហូតដល់500%ក៏វាមិនសាក់សំទេដែរដោយសារតែអតិជនចង់ដាក់កូនដៃចង់ក្រោយគឺគាត់ទៅទូទាត់បានតម្លៃដែលខ្ពស់ប៉ុន្តែគុណភាពវានៅតែប៉ុណ្្នឹងរបរដែលត្រូវបានលក់តែមួយដុល្លារឬ2ដុល្លារត្រូវបានគិតដល់10ដុល្លារអញ្ចឹងអ្នកដែលគាត់ពេញតាមអនឡាញអ្នកដែលគាត់ពេញនៅខាងក្រៅគេពេលគាត់ទៅទូទាត់តែមិញហេតុអីបិណ្ឌគាត់ថាអូហេតុអ ហេតុអីបានខ្សែព៉อมហ្នឹងគុណភាពប៉ុណ្ណឹងសោះលក់ប្រ ემი លីតថ្លៃម៉េហើយដោយសារតែគាត់លក់អនឡាញទៀតគាត់អាច refund គាត់អាច return បានទៀតធ្វើឲ្យដំណេញដែលគាត់ទទួលបានគឺគាត់មានអារម្មណ៍ថាគាត់ស្ងាក់ចិត្តមែនទែនហើយគាត់ក៏ឈប់ទិញអនឡាញហើយដោយសារអីដោយសារគាត់ថាអត់ជាជាក់លើដំណេញហ្នឹងទៀតទេដំណេញដែលគាត់ទទួលបានវាមិនសមនឹងតម្លៃដែលគាត់បានផេតទៅទេបើតាមនៅក្នុងនេះមានរឿងមួយដែល error គឺតាមពិតទៅខ្សែព៉อมហ្នឹងចេញពីតោងចាក់មកឬក៏អត់ទាន់ថាចេញពីចំណការមកតែមួយដុល្លារទេ ត្រូវបានគេលក់តែ2ដុល្លារគេវាហូពេកទៅហើយប៉ុន្តែត្រូវបានគេលក់រហូតដល់15ដុល្លារអញ្ចឹង y = 0ខ្មែរឬក៏នេះធ្វើដល់ខ្ញុំខ្លួនឯងក៏ជាអាយនិយាយបានជាអ្នកបរាជ័យ1ក្នុងចំនួនអ្នកបរាជ័យជាច្រើនក្នុងវិស័យ e commerce យើងនៅបន្តធ្វើវាអញ្ចឹងប៉ុន្តែមិនដឹងថាពេលណាវាដួលទៅទេហើយខ្ញុំមើលឃើញថាហេតុអីបានជាខ្ញុំឡងងម្លេះនៅពេលដែលមានគេបរាជ័យជាច្រើនរៀបច្បងបរាជ័យជាច្រើនក្នុងវិស័យហ្នឹងហើយយើងនៅតែហុលក្បាលទៅទៀតអានេះគូជាទីហោះជោគជ័យបរាជ័យ1ធ បាននិយាយបានអញ្ចឹងព្រោះតែ vision របស់យើង vision របស់ខ្ញុំ Camazon vision គឺបង្កើតនៅប្រភពចំណូលទី2ទៅកាន់មកជាអាជីវកម្មក្រណាត់តូចក្នុងម្ចំតែកម្ពុជាកាត់បន្ថយខ្សែសម្បត្តិគ្រប់គុំផលិតផលមិនចាំបាច់ខ្ញុំធ្វើត្រូវពីនឹងឯងអញ្ចឹងធ្វើអីក៏ដោយទីមួយគឺធ្វើមិនឲ្យបកកាន់គុណលម្អគេធ្វើមិនឲ្យគាត់អាចបកកាន់ចំនួនមនុស្សមកក្រុមអាចបកកាន់ចំនួនបានមិនមែនខ្ល้ายជាមីលីនៀទាំងអស់គ្នាទេ អ្នកជិះសិស្សនៅតែជាសិស្សចុះមិនទៅឈប់រៀនបានម៉េចមកបង្កើតជាកម្មនេះខ្ញុំអត់ចង់បានអញ្ចឹងទេខ្ញុំចង់ថាជាសិស្សប៉ុន្តែ at the same time អាចប្រើប្រាស់បណ្ដាញសង្គមអាចប្រើប្រាស់ប្រព័ន្ធ internet អាចប្រើប្រាស់បណ្ដាញក្នុងការធ្វើតំណតំណងដើម្បីបង្កើតនៅប្រភពចំណុចទី2មួយជូនខ្លួនឯងអានេះពិតជាមានសារៈសំខាន់មែនតើឥឡូវនេះឃើញ YouTuber មួយចំនួនគឺគាត់បើកឡាន Mercedes ឡានគឺតែ Rolls-Royce អឺសុថាទាំងអស់គ្នាគិតថាអា logic behind ហ្នឹងវាវាមិន เออគំគិតថាខ្លួនឯងរងងៃក៏ប្រហែលតែខំធ្វើការខ្លាំងណាស់ហើយហេតុអីបន្តខ្លួនឯងមិនទៅរួចហេតុអីបន្តខ្លួនឯងវេទនាម៉េចហេតុអីក៏ពិភពលោកកាយុត្តិធម៌ម៉េចអឺខ្ញុំលើកទៅឧទាហរណ៍មួយនៅពេលអាខ្ញុំបានជួបជាមួយនឹងអ្នកមីងសុំកាម៉ាតូអ្នកមីងគាត់បោះសំាមតាមផ្លូវណាបើសឹងជិះអ្នកខ្ញុំឲ្យទៅអាកាសអីមួយទៅគាត់គាត់នឹងបដិសេធមកខ្ញុំខ្ញុំអត់ចេះខ្ញុំអត់ចេះ អានេះគឺគាត់យកភៀបខ្ជិលជាអូសរបស់គាត់យកមកលះបាំងភៀបឧស្សាហ៍របស់គាត់នោះสมទៅគាត់យកភៀបឧស្សាហ៍មករបស់គាត់យកមកលះបាំងភៀបខ្ជិលជាអូសរបស់គាត់គាត់ឧស្សាហ៍គាត់ឧស្សាហ៍នឹងបោះផ្ទះតាមពិតតែគូកបាររបស់គាត់មានប៉ុន្តែនៅពេលដែលគាត់លងនឹងធ្វើការងារណាមួយគឺគាត់អត់គាត់បាត់បិសេតនៅឱកាសខាងក្រៅគឺគាត់អត់ព្យាយាមបាក់ចិត្តដើម្បីទៅទូវាទេគាត់ថាបើសិនជាឲ្យខ្ញុំទៅធ្វើអ្វីផ្សេងខ្ញុំអត់ចេះខ្ញុំចេះតែបោះសម្រាប់ទេតាមពិតគាត់ចេះ ប៉ុន្តែដសាលគាត់នៅក្នុង zone 1ដែលគាត់ថាគាត់ close ទាំងអស់គឺគាត់អត់ស្ដាប់នេះដតៃមកខ្ញុំលវប៉ុណ្្នឹងតែហើយឲ្យខ្ញុំទៅធ្វើអីទៀតណាគាត់ថាគាត់លវខ្លាំងគាត់លវនឹងបោខ្លាំងហ្នឹងគាត់អាចមានពេលទៅធ្វើអីទៀតទេអញ្ចឹងហើយខ្ញុំចកថាមុននឹងស្ដាប់ព្រឿងអីមួយត្រូវបើកសិនត្រូវបើកសិនទោះបីជាគេធឹតទៅក្នុង match ស្ថានបែបណាក៏ដោយមនុស្សធឹតទៅក្នុងមុំនៃក្នុងការយកឃើញផ្សេងគ្នាទោះបីជាគាត់ ក្រជាងយើងទោះបីជាគាត់មានចំណេះដឹងតិចជាងយើងបတ်ពិសោធន៍តិចជាងយើងអានេះជាមួយផ្នែកមួយប៉ុន្តែគេមានរបស់ល្អជាងយើងច្រើនណាស់អញ្ចឹងខ្ញុំធ្វើមនុស្សខ្ញុំត្រូវស្ដាប់ទាំងអស់តាំងពីមនុស្សទៅទាំងក្នុងនិយាយតាមពីមនុស្សបត្តិសង្គមខ្ញុំធ្លាប់អង្គួយជាមួយមនុស្សបត្តិសង្គមព្រោះខ្ញុំត្រូវដឹងថាតើគិតអីពួកនឹងគិតអីគេខ្ញុំធ្លាប់អង្គួយជាមួយមហាសាធិតើមួយថ្ងៃមួយថ្ងៃគាត់គិតអីគេពេលវេលារបស់គាត់គាត់គិតគិតពីអីគេដែលខ្ញុំធ្លាប់ផោតមួយដែលខ្ញុំនិយាយថាអ្នកមានប្រើលុយដើម្បីទិញពេលវេលារបស់អ្នក ដើម្បីឲ្យអ្នកក្រធ្វើការងារដែលអ្នកមានមិនចង់ធ្វើនេះម្ដងទៀតអ្នកមានប្រាថ្នាលុយដើម្បីទិញពេលវេលារបស់អ្នកក្រដើម្បីឲ្យអ្នកក្រធ្វើការងារដែលអ្នកមានមិនចង់ធ្វើមែនទេគេមិនចេះទេបន្តែគ្រាន់តែការងារនឹងវាអាចសំនឹងគេពាក់លីពេលវេលារបស់គេទៅធ្វើទេវាអាចសាក់សាំពេលវេលារបស់គេគឺកំពុងតែគិតរឿងលានពេលវេលារបស់គេគឺគិតថាថ្ងៃថ្ងៃទៅវាយគោនៅណាទេ ព្រោះតែពេលដែលវ៉ៃគោគេជជែក business រាប់លានរួចដល់ហើយបន្តែយើងកំពុងតែលក់កម្លាំងសុំទោសអានេះមិនមែននិយាយចង់ឲ្យនរខ្ញុំចាប់តាមកៅអីទាំងអស់នេះទេគ្រាន់តែនិយាយថាយើងត្រូវដឹងថាពេលវេលាដែលយើងពាក់លីនៅពេលនេះគឺបដអសន្តិអានិយាយបានថាវាបដអសន្តិដោយសារតែវាកំពុងតែពលកម្មយើងនៅថោកអញ្ចឹងយើងអាចទោះបីយើងជាអ្នកធ្វើការគេមកជីវិតក៏ដោយប៉ុន្តែត្រូវគិតថាខ្ញុំធ្វើការខ្ញុំត្រូវឡើង level របស់ខ្ញុំដែរ បតាយើងឡើងレベルកម្មអត់លសាយទៅសមត្ថភាពរបស់យើងដែរអញ្ចឹងវាផ្ដាំចេញពីខ្លួនឯងទេត្រូវតែពង្រឹងសមត្ថភាពរបស់ខ្លួនឯងបើជ្រុលតាលក់ម៉ៅហើយលក់បោកលក់ម៉ៅឲ្យបានថ្លៃជាងគេអ្នកឯងជួខ្ញុំបានមិនដឹងឯងត្រូវមានតម្លៃថ្លៃអ្នកឯងត្រូវចេញតម្លៃថ្លៃដើម្បីដោះដូរមួយកំដាំងរបស់ខ្ញុំណាពីព្រោះបើសិនជាគេធ្វើការងារនឹង8ម៉ោងគេអត់មានពេលទៅកម្ដောអ្នកផ្ទះរបស់គេទេគេអត់មានពេលទៅញ៉ាំបាយអត់មានពេលទៅដើរលេងកំសាន្តទេហើយសួរថាយើងអត់ចង់ដើរលេងមែនយើងក៏ចង់ដើរ បន្ទាប់តែលុយដែលគេ phe មកឲ្យយើងហ្នឹងគឺវាមានប្រយោជន៍ជាងសម្រាប់យើង។ដល់តែយើងទៅលះបងសំតោសលះបងពេវិលខ្លួនឯងដើម្បីទៅធ្វើការអត់សុខចិត្តអត់ក្លន់អ្នកទេអត់បានក្លន់អ្នកទេដើម្បីឲ្យលុយ។ Yeah, it's a win-win game. គេប្រើលុយទិញកម្លាំងយើងយើងប្រើកម្លាំងដើម្បីទៅយកលុយគេ។អានេះជារឿងយន្តសាស្ត្រស្ញាក់ស្ញាក់ទាំងអស់នេះទេ។អឺថ្ងៃនេះខ្ញុំលើកយកនៅប្រមាណចំនួន ដ ਾਇ បេតជារឿងដែលគួរតែលើកឡើងកុំឲ្យខាត់ពេកចំណុចទី1ខ្ញុំនិយាយអំពីសិលធរនៅក្នុងការអូស៊ីអឺខ្ញុំក៏ធ្លាប់ជួបដែរអ្នករុកស៊ីដែលអត់សិលធរប្របាក់និយាយគ្នាមែនទែនភាសាអត់ហើយគ្នាហើយបារម្ភយើងខ្លួនឯងបារម្ភចឹងធ្វើការមកក៏ហត់ដល់សារយើងបារម្ភចឹងខ្ញុំលើកឧទាហរណ៍មួយចុះឧទាហរណ៍ថាក្រុមហ៊ុនបងយើង ណ <mí toys> ាយើងទៅសហការជាមួយដៃគូមួយហើយយើងនិយាយមកគាត់ថាអូខេបើសិនជាបង deal ជាមួយនឹង client មួយហ្នឹងបងខ្ញុំអោយបង15%ទៅលើ deal មួយហ្នឹងអូខេ easy អញ្ចឹងពេលដែលគាត់ deal ជាមួយនឹងភ្ញៀវមួយហ្នឹងពេលដែលគាត់បោះ contact ជាមួយនឹងភ្ញៀវមួយហ្នឹងបើសិនជាយើងជាអ្នកមានសិទ្ធិទទួលព្រោះថាពេលយើងគ្រប់គងសេវាកម្មឬក៏គ្រប់គងចំណេញទៅកាន់តាម្ដ냐យើងធ្វើការ contact គាត់អញ្ចឹងយើងធានតគាត់មិនមែនជារឿងពិបាកទេយើងធានតគាត់បាន ប៉ុន្តែបើសិនជាយើងជាអ្នកមានសិលធរក្នុងកៅរូស៊ីណាយើងតេកតងជាមួយគាត់ដោយត្រိုက်បានយើងត្រូវអ៊ីនហ្វមប្រៀបមីតលមែននឹងថាខ្ញុំនឹងតេកតងទៅគាត់ដោយត្រိုက်បានអត់ប៉ុន្តែខ្ញុំនឹងផ្ដោអអ្នកនៅក្នុងកម្លាំងខំដូចគ្នា15%ដដែលប៉ុន្តែខ្ញុំត្រូវការព័ត៌មានបន្តពីគាត់ខ្ញុំក៏តេកតងទៅគាត់បានអត់អញ្ចឹងបើសិនជាយើងខ្លួនឯងជាមនុស្សដែលមានសិលធរក្នុងកៅរូស៊ីមីតលមែននឹងគឺគាត់រស់ស៊ីជាមួយយើងបានវិញពីចឹងគឺអេเจนស៊ីកៅរូស៊ីបានចឹងហើយយើងនឹងទៅបាននៅលៀបសការៈជាច្រើនពីភាពស្មោះត្រង់របស់យើង យើងអត់រំលងគេទេពីព្រោះយើងមានភញួរម្នាក់ហ្នឹងក៏អាចសោទីគេដែរអញ្ចឹងយើងអត់អាចរំលងគេបានទេអាហ្នឹងគឺមួយហឹងទីគឺទៅលើបុគ្គលិកបុគ្គលិករបស់ដៃគូគេអត់យកធ្វើការអានេះគឺជាសល់ធនកោស៊ីដោយសារមិនចាំបាច់ថាទៅបុគ្គលិកកំពុងតែធ្វើការនេះបុគ្គលិកដែលឈប់ហើយគេមិនយកធ្វើការវា conflict interest នេះគឺ supplier អ្នកគុំគងតំណែងអីផ្សេងផ្សេងដែលជាដៃគូសហការរបស់យើងនឹងបើមិនជាយើងមិនខ្វះទេមនុស្សអាចទៅរកបានអញ្ចឹងណាអញ្ចឹងគុំគុំឲ្យសោះនៅពេលដែលយើងអឺចេញរោស៊ីឲ្យយើងត្រូវគិតអាហ្នឹងហើយនៅកៅអូស៊ីបើមិនជាអត់មានដៃគូទាំងអស់ហ្នឹងទេក៏យើងអត់អាចរីចម្រើនបានដែរអញ្ចឹងគុំផ្លោះនិយាយគ្នាឲ្យច្បាស់និយាយហ្នឹងឲ្យគាត់ឲ្យហើយពេលទៅជួបបញ្ហាគឺអាចនិយាយគ្នាបានគុំថាបងនិយាយខាងមុខល្អណាស់ដល់ពេលទៅខាងខ្រយធ្វើអីផ្សេងអាហ្នឹងវាមិនមែនជាក្រមសី បាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានចិត្តអញ្ចឹងទាំងអស់គឺល្អនឹងទៅរស់ស៊ីល្អហ្មងបាទអឺខ្ញុំនិយាយប្រមាណចំណុចបាទចាប់ចាប់ចាប់ទៅលើអឺបាទនិយាយអំពី technology បាទខ្ញុំនិយាយអំពីការប្រាប្រាស់បណ្ដាញសង្គមវិញ អើពីព្រោះថាឥឡូវនេះខ្ញុំឃើញវិជំនាមច្រើនអំពីការគៀងគោតុនជាសន្តិនិណអំពីជួយការងារសប្បុរសមួយចំនួនតាំងពីយើងជួបគ្រឿងល្បាក់ច្រើនទឹកចំនួនក្តីគូវីតក្តីទាំងនេះគឺស័ក្តិស័ក្តិស្អាតមែនទែនហើយក៏សូមលើកបរិយាយដល់ទីការអរគុណអ្នកទាំងអស់គ្នាដែរអ្នកដែលពាក់ព័ន្ធនិងអ្នកដែលមិនពាក់ព័ន្ធទាំងឡាយដែលបានជួយតិចតិចក្តីសាងក្តីវាបង្ហាញអំពីឈាមជောជាខ្មែរហើយខ្ញុំឃើញថាអាទាំងអស់ហ្នឹងគឺវាល្អមែនទែននៅពេលដែលយើង ស្រោះស្រួលគ្នាដើម្បីជួយទៅកាន់មនុស្សមកក្រុមដឹកកម្ពុជាខ្វះខាតបើតាញខ្ញុំតាំងទៅគិតថាតើអាហ្នឹងយើងអាចអ plai វាក្នុង business បានអត់ marketing event តិចថាតើរបស់មួយវា go viral ណាវាល្បីណាតែយើងអាច take advantage បានយើងអាចទាញយកនៅអឺអ្វីដែលយើងអាចប្រើប្រាស់បាននៅក្នុងជីវិតរបស់យើងនៅក្នុងការ OC របស់យើងនៅក្នុងក្រុមហ៊ុនរបស់យើងបានអត់អញ្ចឹងខ្ញុំឃើញថាវាជាការដោះដូរវាជាការល្អដែរនៅពេលដែលយើង ធ្វើល្អយើងផុសនៅហ្វេសប៊ុកមីឌាខ្ញុំអត់វិគុណឲ្យខ្ញុំខ្ញុំខ្ញុំកាន់តែសរសើរទៀតយើងក៏និយាយគុណគេនៅពេលដែលគេធ្វើល្អផុសលើស وشial មីឌាគេក៏ថាធ្វើល្អហើយហັດអីបានចង់បានពុកមាត់តែតាមពិតទៅអាអាប៉ុណ្្នឹងវាធ្វើឲ្យជំរុញទឹកចិត្តមនុស្សរាប់ម៉ឺននាក់ឲ្យទៅធ្វើដែរខ្ញុំលើកឧទាហរណ៍វិទសាយរបស់សាយដែលរៀបចំដែលសាយគាត់រត់ប្រមាណ100គីឡូហ្នឹង1ដុល្លារក្នុងម្នាក់តែឥឡូវគឺមានប្រមាណមនុស្ស មានប្រហែលដូចជា40ខ្ញុំចាំមិនច្បាស់ទេដូចជា40ម៉ឺនសំតោះអត់អាចចាំឲ្យច្បាស់ប៉ុន្តែវាគឺកំពុងដល់ធម១មែនតើនៅពេលដែលយើងទាំងអស់នេះស្រស់ស្រួលគ្នាធ្វើលឿងណាមួយអញ្ចឹងគុំគិតថាអូគាត់ធ្វើដើម្បីមុខបាត់បើមិនយើងទាំងអស់នេះគិតអញ្ចឹងវាអត់មានអង្គពិលល្អការឡើងសង្គមនេះត្រូវតែឲ្យតម្លៃគាត់ត្រូវទៅជំរុញទឹកចិត្តគាត់យើងនោមគ្នាធ្វើអង្គទាំងអស់ហ្នឹងបាត់បាត់យើងអាចសង្ឃឹមបាននៅក្នុងរយៈពេល5ទៅ10ឆ្នាំខាងមុខបាទអញ្ចឹងដូចតើឲ្យនេះគឺតែមានការរួមចំណាយ ទឹកក្តីចរានក្តីទៅក្នុងការជំរុញលើកដំកើអាចថាវិស័យអប់រំក៏ដោយវិស័យសុខាភិបាលក៏ដោយវិស័យធុរកិច្ចបង្កើតថ្មីក៏ដោយគឺយើងត្រូវមាននៅកតាជំរុញទឹកចិត្តយើងដើម្បីឲ្យធ្វើការងារណាមួយហើយ at the same time គឺយើងປັບປາບັນຫາសង្គមដើម្បីជះអត្តពលជីវិតជំនានទៅគាត់អ្នកដទៃខ្ញុំសូមមើល comment ខ្ញុំចូលដល់ចំណុចទី2 battery ប្រហែលសំ10% 20អត់អីបាទ โอ26 view โอเคខ្ញុំសូមអាន comment បន្តិចបើសិនជាអត់មាន comment ទេខ្ញុំមាន comment តែដោយសារ comment ខ្លះវាគ្រាន់តែ say hello សួស្ដីទាំងអស់គ្នាហើយខ្ញុំពិតជាសប្បាយចិត្តដែលអ្នកទាំងអស់គ្នាបានជួយចែករំលែកបន្តបាន136 share ឲ្យហើយក៏សូមអរគុណជាស្មៃដែលខ្ញុំបានអាន comment ដែរពីព្រោះខ្ញុំគិតថាពេលវេលារបស់អ្នកទាំងនេះមានតម្លៃអញ្ចឹងខ្ញុំអត់និយាយពីសំអ្ហថា bullshit ត្រង់នេះ គឺយើងធ្វើយើងនិយាយក ாங்க នេះណាដែលមានប្រយោជន៍ជាមួយគ្នានេះព្រោះយើងឃើញថាឥឡូវនេះមនុស្សអត់អត់អត់ត្នេច្រើនទេគាត់ត្នេដែរប៉ុន្តែពេលវាត្នេបើគាត់ខ្លៃគាត់ត្នេកន្លះម៉ោងគាត់ត្នេមួយម៉ោងទេអញ្ចឹងខ្ញុំឃើញថាបងប្អូនគិតថាឥឡូវទីមួយបច្ចេកកាវិជារីចម្រើនទីពីរមនុស្សអត់សូវត្នេទេລະវល់ច្រើនប៉ុន្តែមិនថាគាត់ລະវល់រឿងអីគាត់ລະវល់ការងារក៏បានគាត់ហឺកពីកប៉ុកក៏បានគាត់ລະវល់លេង Facebook ក៏បានព្រោះលេង Facebook ក៏ជារឿងដែលគាត់ລະវល់ដែរជឹងកា បាទគាត់ទៅលវលទៅថត TikTok គាត់អានេះគាត់ថាលវលដោយសារតែរឿងរ៉ាវដែលគាត់ធ្វើហ្នឹងគាត់គិតថាមានអំឡ័យជាងគឺងាយដែលយើងបដល់ឲ្យគាត់មិនគាត់និយាយថាលវលដែលខ្ញុំមាន quote មួយនិយាយថាកំសួងខ្ញុំថាលវលអត់ខ្ញុំអត់ដែរត្នេទេប៉ុន្តែបើសិនជារឿងនេះជារឿងមានប្រយោជន៍ខ្ញុំនិងលវលជាមួយអ្នកដតីឲ្យត្នេជាមួយអ្នកវិញ logic និយាយទៅហ៎ពីព្រោះតែយើងអាចទៅខ្ជះខ្ជាយពេលវេលាអ្នកដតីបានឯងបើសិនជាមិនបន្ថែមនៃគុណអំឡ័យឲ្យគេទេ ក៏អីបាទឆះជិះពេលតខ្លួនឯងបានហើយអញ្ចឹងត្រូវត្រូវត្រូវធ្វើអីក៏ដោយត្រូវគិតដល់អ្នកតន្ត្រី switch position គ្នាបើគេជិះយើងគេគិតមិនយើងជិះគេគិតមិនបាទអាហ្នឹងយើងអត់និយាយពីការសុបាយការសុបាយក៏ជាក៏ជារបអស់មានតម្លៃមួយដែរទោះបីជាញ៉ាំសុំតោះទៅផឹកញ៉ាំស្រាឬអីមួយគ្នាពោលវាជាការមួយដែលក្រិតបន្តឹងចំណោមរីឲ្យខ្ញុំក៏ជាមនុស្សប្រភេទហ្នឹងដែរខ្ញុំជាមនុស្សសសអញ្ចឹងស្អីក៏ខ្ញុំចេះដែរព្រោះតែខ្ញុំបាញ់ចែកពេលវេលារបស់ខ្ញុំបានច្បាស់ ថ្ងៃណាខ្ញុំត្រូវធ្វើថ្ងៃណាខ្ញុំត្រូវធ្វើការថ្ងៃណានៅរាជមានត្រូវចំណាយពេលវេលាដើម្បីរក្សាតំនឹងជាមួយមិត្តភ័ក្ដិថ្ងៃណាពេលណាដែលខ្ញុំត្រូវអឺរកពេលវេលាថែមដើម្បីទៅរោមមិត្តភ័ក្ដិថ្មីដើម្បីស្គមលើថ្មីថ្មីដើម្បីបើកឱកាសថ្មីថ្មីឲ្យខ្លួនឯងឲ្យអ្នកដទៃអូខេអញ្ចឹងខ្ញុំគ olver ឃើញថាមនុស្សលវលច្រើនអញ្ចឹងតើយើងត្រូវធ្វើអីនិយាយទៅធ្វើអីមួយដើម្បីឲ្យមនុស្សហ្នឹងដើម្បីកាត់បន្ថយការលវលរបស់គាត់បាទទីទៀតខ្ញុំលើកទៅដល់ចំណុចមួយ យើងនិយាយអំពីការរស់នៅវិញមនុស្សជាធម្មតាពីមុនគាត់ចូលទៅទិញអីវ៉ាន់នៅក្នុងស៊ុបម៉าร์ឃិតគាត់ទិញអីវ៉ាន់នៅទីផ្សារធំធំគាត់ដើរទៅទិញអីវ៉ាន់វិញប៉ុន្តែឥឡូវខ្ញុំឃើញថាមនុស្សក្រោយកូវីដហើយប្រកបជានឹងការផ្លាស់ប្ដូរកាន់តែច្បាស់ជាងនឹងទៅទៀតឥឡូវប다គឺគាត់អត់ចូលចិត្តទៅទឹកហាងខ្លាញ់ថោកច្រើនទេកន្លែងមនុស្សច្រើនទេមនុស្សអ៊ូអរទេតោះគ្នាធ្លាប់ឃើញ Hayden Bar មួយចំនួនដែល យើងមិនបាច់លើកឈ្មោះប៉ុន្តែអ្នកទៅធ្លាប់ដាល់ហ្នឹងឯងហៃ den បានហ្នឹងគឺបាទដែលគេដាក់នៅក្រឡុកកលៀតណានេះប៉ុន្តែយើងទៅរហូតតតឃើញហើយយើងជួយចត់កន្លែងហ្នឹងយើងជួយចត់ privacy យើងជួយចត់អ្វីដែលជាពីតខ្លួនយើងជួយចត់អ្វីដែល private យើងជួយចត់អារបស់អញ្ចឹងឥឡូវហ្នឹងមនុស្សបាទអ្នកខ្លះគាត់ជួយចត់ទៅសុបាយលក្ខណៈមនុស្សអ៊ូអតែម្នាក់មនុស្សមួយចំនួនទៀតហើយខ្ញុំគិតថាមនុស្សដែលមួយចំនួនប្រភេទហ្នឹងគឺជាមនុស្សការធ្វើតអ្នកតំណាងសង្គមមកគាត់ហៀង high level បន្តិចគាត់ចង់ public churn ឯង ហើយខ្ញុំខ្លួនឯងក៏ពេញចិត្តនឹងជីវិតបែបហ្នឹងដែរខ្ញុំអត់ចង់តែប៉ុតខ្ញុំអត់ចង់ក្លាយជា public speaker ទេនិយាយត្រង់ខ្ញុំចង់ work alone ខ្ញុំចង់មនុស្សពីរម្នាក់យល់ចិត្តគ្នាគឺអាចទៅបានដែរជីវិតតែប៉ុណ្្នឹងឯងប៉ុន្តែដើម្បីការច័យរំលែកហេតុអីបើខ្ញុំចំណាយពេលវេលា60ម៉ោងក្នុងមួយសប្តាហ៍ដើម្បីធ្វើរឿងមួយតិចខ្ញុំនឹងប្រហើបប្រហែលជារឿងអីហេតុអីបើខ្ញុំជំរុញទឹកចិត្តរហូតដល់រាងកាយបើយើងចង់សម្រាប់ តែគូកបារបស់យើងវាមិនព្រមសម្រាប់អសហ្មង2ហ្មង3ក៏ត្រូវស្ទុះងើបលើដើម្បីគិតពីអាយឌីណាមួយត្រូវទៅសេវាទុកព្រោះមិនចាំថ្ងៃស្អែកផ្លិចអស់បាទអញ្ចឹងទាំងអស់ហ្នឹងវាជំរុញមកពីណាវាខ្ញុំគាត់ថាវានៅវាជាកម្លាំងបញ្ឆេះពីក្នុងខ្លួនរបស់យើងនៅពេលដែលយើងមានការជំរុញទឹកចិត្តគ្រប់គ្រាន់សម្រាប់ធ្វើអីមួយគ្មានពីណាគេអាច stop យើងបានទេខ្ញុំហ៊ានធានាអាចមានពីណាគេថាអូរឿងហ្នឹងបរាជ័យធ្វើអត់បានណូមិនស្ដាប់បានទេ ឯការជំរុញទឹកចិត្តដល់កម្រិតហ្នឹងគឺមនុស្សកម្ពុជាខ្លួនឯងមានថាគាត់ធ្វើអីក៏ទៅរួចដែរគាត់ធ្វើក៏បានដែរបាទគាត់គាត់សំលៀកតែសមត្ថភាពរបស់គាត់តែបន្តិចការជំរុញទឹកចិត្តរបស់គាត់ក៏ទៅមុតមុនហ្នឹងគាត់វិឌ្ឍីសម្រាប់ការឆាឡេងគ្រប់យ៉ាងអឺបើសិនជានិយាយអំពីការទិញតំលៃអីផ្សេងៗការអនឡាញយើងគាត់ថានឹងមានតែគាត់ថាមិនដឹងថាវាតាមរយៈរូបភាពបែបណាទេ អាចជា e-commerce platform មួយចំនួនឬក៏អាចតាមរយៈ social media ក៏អាចធ្វើបានប៉ុន្តែខ្ញុំអត់សូវរំភើបថាវា happen ទៅលើ Facebook ច្រើនទេពីព្រោះ Facebook មិនមែនជា PKT 3ដើម្បីជំរុញឲ្យយើងធ្វើពាណិជ្ជកម្មនៅលើនឹងទេបាទវាជាកន្លែងទៅល្អសម្រាប់ធ្វើ marketing សម្រាប់ធ្វើ branding ទេប៉ុន្តែបើសិនជាវិទ្យាទី3ដើម្បីជំនាទៅលើប្រតិបត្តិការអាជីវកម្មទាំងតាម online តែម្ដងគឺ Facebook គាត់ខ្ញុំគាត់ថាទូបីជាយើងមានសន្ទុះលើ online លើ Facebook ច្រើនក៏ Facebook គាត់ មាន function ហ្នឹងដែរបាទយ៉ាងខ្លីជា marketplace មួយទេមិនជា e-commerce platform ដែរតែអាហ្នឹងជារឿងបោះមនុស្សជិះច្រានដៃក្បុំកិតរួមទាំងខ្ញុំផងដែរអឺប៉ុន្តែមនុស្សនឹងចំណាយពេលវេលាតិចតិចដើម្បីធ្វើរឿង klek klek បាទឧទាហរណ៍ថាគាត់អត់ទៅសារទំនើបធំធំទៀតទេប៉ុន្តែគាត់ទៅ market ដើម្បីតែងឯបានទៅទៀតគាត់វិញជំនួសឲ្យការទៅពេញពងទា10គ្រាប់សម្រាប់តាងទូតកគាត់តែងប្រហែលជា2 3គ្រាប់ទេដើម្បីតាទូតក ពីមុនធ្លាប់ទិញសៃកោ5គីឡូយកមកប្រឡាក់ឥឡូវទិញសៃកោតែ3ខាំឯងយកមកធ្វើម្ហូបបាទខ្ញុំចង់បញ្ញាក់ស្មារតីដល់គ្នាថាមនុស្សជឿចិត្តឥឡូវនេះជឿចិត្តសាមញ្ញអត់សមឹកស្មាញជឿចិត្ត private អត់ public ជឿចិត្តងាយបាទអត់អត់ប្របាកជឿចិត្តចិត្តអត់ឆ្ងាយរបស់ខ្លីៗខ្លីៗខ្ញុំលើកឧទាហរណ៍ថាហេតុអីបានជា TikTok គាត់ ប្រគួតប្រជែងជាមួយនឹងជាមួយនឹង YouTube ដែល YouTube តាំង2008ហ្នឹងឥឡូវវាច្រើនឆ្នាំហើយអឺហេតុអីប៉នប៉នវាដើរបានលឿនហើយនេះហ្មេះគឺគាត់ធ្វើទៅរឿងពីរទេទីមួយវីដេអូខ្លី 5-10s 60s អញ្ចឹងពេលដែលរបស់ខ្លីមនុស្សអត់ឥឡូវមនុស្សអត់មានពេលទៅមើល YouTube របស់មកតិចទេទាំងខ្ញុំផងដែរបើតែបើអូ Facebook អឺ YouTube អូ TikTok អូខេមានថា5-10ទីឬក៏ 60s 60ទី អញ្ចឹងគាត់ដំណោទៅលើរឿងនេះពីពេលវេលាគាត់មានតែកាលាម៉ោងញ៉ាំបាយហើយឲ្យគាត់ទៅមើល YouTube ហ្មងកើតអញ្ចឹងមើលគាត់ធ្វើមើល TikTok អញ្ចឹងកូនគាត់ទៅអោលលេងទៅអញ្ចឹងគេសិក្សាអំពី Behavior របស់មនុស្សហ្នឹងពីមនុស្សវិទ្យាតែម្ដងមិនមែនតែធម្មយើងទេគេធ្វើការសិក្សាពីចិត្តសាសក្នុងការប្រើប្រាស់បច្ចេកវិទ្យារបស់មនុស្សតែម្ដងអញ្ចឹងយើងត្រូវធ្វើអីដល់យកគិតពីចំណុចហ្នឹងចាប់ផ្ដើមពីចំណុចហ្នឹងគឺធ្វើមិនឲ្យងាយធ្វើមិនឲ្យខ្លីធ្វើមិនឲ្យលឿនបាទទៅយើងអាច បងប្អូនដូចខ្ញុំដែរបើសិនខ្ញុំទៅហាងទំនើបធំធំភាសាទំនើបធំធំខ្ញុំប្រហែលជាមិនទៅទិញឥវ៉ាន់ទេបើទិញគឺខ្ញុំមិនទិញច្រើនទេខ្ញុំតែលំមមកព្រើហើយបើខ្ញុំទៅវាជួយខ្ញុំទៅមើលគេឯងឯងទៅមើលគេដើរលេងអីចឹងទៅព្រោះតែបើសិនជាព្រើប្រះចាំបាច់ហ្មងខ្ញុំត្រូវទិញនៅម៉ាតច្រើនជាងទីពួយវាចិត្តទីពីរខ្ញុំអត់ចាំបាច់សំច្រើនទេហើយមនុស្សសម័យថ្មីពីច្រើនគឺអត់នៅមួយខ្លួនសាផងហើយចឹងកាលអាចខ្លួនមួយផងអញ្ចឹងងៀងងាយបាទអ ປະກາດຫມາດປະກາດຈະមានច្រើននៅកម្ពុជាហើយក៏មានវត្តមានຫມາດបរទេសច្រើនដែរមកពីថៃមកពីអាមេរិកគេຈະច្រើនដែលមានវត្តមាននៅប្រទេសកម្ពុជាដែរអញ្ចឹងបើសិនជាចាប់កោស៊ីអេសិនក៏អាចសម្លឹងទៅលើផ្នែកនោះដែរអឺអានេះគឺជាខ្ញុំនិយាយអំពីបប្រតិបត្តិក្នុងការរសនៅរបស់មនុស្ស អឺក្នុងអំឡុងពេលហើយនិងក្រោយពេលសម័យកូវីដតើវានឹងមានដំណោតទៅកាន់បែបណាហើយក្នុងនាមយើងជាសកម្មជនចំនួនក្រោយក្នុងនាមយើងជាយុវជនចំនួនក្រោយតើយើងអាចថេបបេនេហ្វិតពីវាបានមិនបាច់អូខេអូខេខ្ញុំសុំមើលខមមិនតិចអូច្រើនណាស់លោកអើយបាទខ្ញុំសុំកាត់យក What start up really mean បាទ start up ជាសារខ្មែរគេហៅថាធុរកិច្ចបង្កើតថ្មីបាទយើងបង្កើត វាជាកំណត់មួយរបស់ founder នៅពេលដែលយើងមានកំណត់អីមួយហើយយើងចង់បកកើតជាផលិតផលឬក៏សេវាកម្មណាមួយដើម្បីបំរើសេចក្តីតម្រូវការរបស់មនុស្សមកក្រុមហើយបើតែវាមិនមែនជាកោស៊ីទេមានថាវាអត់មានអទេជនច្បាស់លាស់ទេប្រហែលជាវាសំបីតែទីផ្សារនឹងក៏អត់មានដែរឧទាហរណ៍ថាយើងមិនមែនបើសិនជាយើងបើកហាងលក់សភៅមួយវាមិនមែនជា start up ទេបើវាជា business ទៅស្អីទីមួយសភៅគេមានគេធ្វើហើយនៅលើទីផ្សារ អ្នកអានសភៅវាមាននៅលើទីផ្សារហើយទីផ្សារចំណាយទីផ្សារនៅក្នុងវិស័យមួយហ្នឹងគឺបានមានភាពចាក់ទុំទៅដែរមានថាក៏ទិញមកគឺអាចបង្កើតលុយបានគ្រាន់តែយើងមានការប្រគួតប្រជែងបន្តិចអាហ្នឹងគឺអាជីវកម្មប៉ុន្តែ start up នៅក្នុងទីផ្សារមួយចំនួនសំបីតៃអតីតជនក៏ដើរដូចគ្នាពីណាដែរអត់មានហ្មងយើងត្រូវបង្កើតនៅអឺទីផ្សារមួយសម្រាប់ខ្លួនឯងបើមិនជិគេអត់មានរបស់នឹងប្រើទៅយើងបង្កើតហ្នឹងយើងត្រូវ educate ទៀតយើងត្រូវបរៀនគេពីរបៀបប្រើទៀត ដូចជាទីហោ start up ថ្មីរបស់ខ្ញុំនេះគឺពីមុនមកវាអត់វាអត់មានអញ្ចឹងដល់ពេលយើងត្រូវអឺវាយមុនគេនៅលើទីផ្សារគឺយើងយើងមានហានិភ័យខ្ពស់មែនទែនដុសហើយដុសថាអឺគេអត់ចេះគេអត់មានអត់មានហ្នឹងចឹងដល់ពេលយើងបង្កើតរបស់មកយើងត្រូវប្រយ័ត្នគេពីវាព្រោះអូខេបាទបាទអឺតាធ្វើដោយម្ដេចឲ្យចិត្តនឹងងំមនឹងធ្វើឲ្យវិញមួយមោះមុតទៅ អមយ៉ាខ្ញុំគិតថាវាផ្ដាំចេញអំពីខ្លួនឯងតាមពិតក៏យើងជួយបានច្រើនហើយនៅពេលដែលខ្ញុំអានេះហៅ persistence មានថាវាមិនមែនគឺនិយាយមកយើងຫມាត់ដូចកងតាក់មកបិទឲ្យយើងឈប់គិតរឿងអ្វីផ្សេងផ្សេងទាំងអស់ឬក៏បាក់កងតាក់ motivation មួយយើងវាអត់មានទេប៉ុន្តែវាជា process វាជាដំណើរការនៅក្នុងការជាអត្តពលបន្តិចម្ដងបន្តិចម្ដងវាធ្វើឲ្យកំណត់របស់យើងមានការប្រាប់ដូរ ដល់ខ្ញុំធ្លាប់និយាយថាមនុស្សម្នេញឬក៏សភើមកក្បាលអាចធ្វើឲ្យផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងបានខ្ញុំជឿជាក់ថាអញ្ចឹងព្រោះខ្ញុំធ្លាប់ស្លងកាត់អាទាំងហ្នឹងប៉ុន្តែគាត់ថាវាមិនមែនជួបសភើមួយភ្លាមវាដូរភ្លាមទេប្រហែលជាមានការជំរុញទឹកចិត្តមកច្រើនយូរមកហើយប៉ុន្តែដល់ពេលដល់ចំណុចហ្នឹងគឺវាផ្លាស់ប្ដូរតែម្ដងអញ្ចឹងវាជា process មួយបើមិនជាយើងអត់ទ្រមដល់ចំណុចហ្នឹងទេឬក៏យើងអត់ជួបមនុស្សម្នេញដែលយើងអឺវាស្រោបពេកដែលយើងចង់ធ្វើការផ្លាស់ប្ដូរដែរយើងនៅធ្វើ ជាងការចំនួនទឹកចិត្តតែដូចនេះដែរនៅពេលដែលយើងធ្វើដល់រឿងមួយថាអូខ្ញុំធ្វើវាអីអាចអីប ನ್ ទៅម្រួតព្រោះយយើងរុញវាដល់យើងរុញវាដល់គល់យើងផឹងវាដល់អស់យើងមកងាយសមភាពនរណៃពេកខ្ញុំគេថាខ្ញុំធ្វើដល់កើតខ្ញុំអត់ចេះគ្មានពេលណាមកកាត់មកចេះតែខ្ញុំខ្លួនឯងរឿងជាច្រើនខ្ញុំនៅតែច្រឡែងរហូតអឺខ្ញុំគេថានឹងអាចក្រោយទៅមកជីវិតរបស់ខ្ញុំនឹងស្ថិតក្នុងសារណភាពបែបនេះរហូតព្រោះខ្ញុំ شتغل រហូតតែពេលខ្ញុំ شتغل គ្មានអីវេទនាខ្លួនតែប៉ុតចង់ស្រួលស្រួលบ้านតែចង់ច្រឡែងខ្លួន បើសិនជាវិធានន័យបំផុតតើយើងរាប់ដល់បែបណាទៅពេលនេះហើយដល់ពេលយើងងាកមកក្រោយខែអូដាល់ចុះដល់ឡើងមិននឹកស្មានដល់ខ្លួនឯងដល់បានឆ្ងាយយ៉ាងនេះ What is you go in 2020 So why យះសុំតាមរុះឯង2020នេះលោកគ្រូនៅពេលដែលយើងបាក់ទឹកចិត្តពេលបរាជ័យហើយមនុស្សជុំវិញកាន់តែជន់យើងតើយើងគឺធ្វើអបនាសន្យាបោមិញមកអឺកុំខ្វល់មួយនាទី អឺអានេះគឺជាមេរៀនទី1 Don fucking care កុំខ្វល់ពីសម្ដីរបស់អ្នកដទៃសូមបីតៃអពុកម្ដាយនិងអ្នកដែលស្និទ្ធជាមួយយើងក៏ដោយបើស្អីយើងគិតថាវាត្រឹមត្រូវហើយអាចបដិសេធសំឡេងរំខានទាំងអស់នៅលើពិភពលោកនេះប៉ុន្តែត្រូវប្រູ້ថាខ្លួនអញត្រឹមត្រូវបុួរគេថាខ្លួនអញទៅធ្វើខុសហើយគេនិយាយ select មិនស្តាប់អាហ្នឹងវាចូលក្រមណិតមួយទៀតបាត់ហើយ យើងដើរផ្លូវខុសហើយអ្នកតន្ត្រីស្រីមិនស្តាប់អានឹងវារឿងមួយផ្សេងហើយប៉ុន្តែបើស្អើយើងយល់ថាការងារមួយនឹងត្រឹមត្រូវយើងធ្វើវាហើយអ្នកតន្ត្រីមកស្រីថាណាឯងធ្វើអញ្ចឹងមិនត្រឹមត្រូវទេអ្នកឯងថែតែដូរទៅដៃអានេះខ្ញុំគិតថាមិនចាំបាច់ទេពីព្រោះយើងគិតថាការងារមួយនឹងត្រឹមត្រូវធ្វើវាសិនហេតុអីបើអ្នកឯងនិយាយថាវាត្រឹមត្រូវពីព្រោះថា IDN ទៅខ្ញុំនឹង reply សារនេះខ្ញុំនឹងទទួលបាននេះអាពេលហ្នឹងឲ្យខ្ញុំយកអានឹងមកប្រាប់អ្នកឯងថា I prove myself right ហ្នឹងខ្ញុំមិនហ្នឹង proof អ្នកដរ ប៉ុន្តែការសម្លេចចិត្តរបស់ខ្ញុំជាការសម្លេចចិត្តត្រឹមទៅបំផុតតែខ្ញុំអាចធ្វើបានអាពេលនឹងហើយមានតែមឺនុយពីរមុខទេគឺមឺនុយមួយក្រុមដែលតែតែអវសត្វតូចយើងនៅពេលដែលយើងជួចជ័យហើយមឺនុយមួយក្រុមទៀតដែលពេលមកដល់ចាញ់ធ្វើធ្វើយើងអេកាតបាទពេលមកដល់ចាញ់ហើយ we is okay ប៉ុន្តែយើងទទួលបាននៅអ្វីដែលយើងចង់បានហើយខ្ញុំជឿថាការចំនួនទៅចិត្តដែលខ្លាំងបំផុតគឺបាននៅពីការជឿចាប់នឹងឯងអូខេបន្តទៅបន្តទៀតប្រសិនបើយើងចាប់រកអាជីវកម្ម គូគិតលើកតាបែបខ្លះដើម្បីដំណើរការបសាអូច្បាស់មែនតើខ្ញុំនិយាយអត់ចាប់ទេហើយបើដូច្នេះខ្ញុំនិយាយខ្ញុំខ្លាចថានិយាយមិនអស់ទៅទាំងអស់គ្នាចាប់តាមទៅវា fail បាទអញ្ចឹងត្រូវតែរៀនពីវាអឺខ្ញុំគិតថាវាគ្មានអីក្រៅអំពីការស�ាលបងការរៀនការធ្វើនឹងដកពិសោធន៍អំពីនៅក្នុងវិស័យទេហើយឈប់គិតតែរឿងប្លើប្លើច្រើនពេកចង់ធ្វើអីទៅធ្វើនឹងទៅចង់ចង់តែនិយាយវាហាងកាហ្វេស្រស់ស្ដាកចង់បើកហាងកាហ្វេទៅអង្គុយ ផកាហ្វេហ្នឹងថ្ងៃទៅមើលទៅតាសេវីសបើគាត់គេធ្វើមិនិច្កាហ្វេគេឆុងបែបណាមេនេជឺគេទៅដល់ម៉ោងប្រមាណទៅចាប់បិទហាងគេទៅធ្វើឲ្យខ្លះបាទហ្នឹងឲ្យវារៀនវារៀលតាមអញ្ចឹងបងនៅក្នុងវិស័យជំនួញអង់គ្លេសត្រូវការជាប្រចាំអត់អត់យល់លោកគ្រូខ្ញុំចង់សួរថាធ្វើ business តើខ្ញុំចាប់ដានពីចំណុចណាហើយខ្ញុំចង់ចាប់ដាននៅពេលអនាគតប្រហែល6ឆ្នាំទៀតព្រោះខ្ញុំនៅរៀននៅឡើយរៀនសិនតើអអសំតោ6ឆ្នាំទៀតទេ 6ឆ្នាំទៀតអឺវាអាស្រ័យទៅលើយើងចាប់បានដែរវាមិនមានស្តង់ដាណាមួយដែរកំណត់ថាយើងត្រូវដើរទៅវិធីណាទេបើតាខ្ញុំជឿជាក់ថាបើមិនជាយើងចង់ទៅក្នុងវិស័យណាមួយយើងត្រូវគៀកមនុស្សប្រភេទហ្នឹងឲ្យទៅបើចង់ start up ស្គាល់ start up ច្រើនទៅបើចង់ Airbnb ចាប់បានចូលធ្វើការងារក្នុងវិស័យ Airbnb ទៅអ្នកហោះទៅក៏ឲ្យស្អីក៏ឲ្យដើម្បីស្វែងយល់ពី business ហ្នឹងសិនណាព្រោះនៅសោះពេលយូរ6ឆ្នាំទៀតឥឡូវជប់អានសិភៅឲ្យមើលការចាយចម្រេចរបស់បងសិនអរគុណច្រើនខ្ញុំមានការចាយចម្រេចច្រើន សូមលោកជួយចែករំលែកពីមុខរបរតពតក្នុងវិស័យអផាតមែនអឺសំតោខ្ញុំអត់មានចំណេះខាងផ្នែករៀលអេស្ទផងអឺបາງអ្នកមានលុយទៅពេញពេលវេលាអ្នកក្រអ្នកមានមិនចង់ធ្វើពាកដែលសម្រាប់តែខ្លះណាមិនមែនជាសម្ដូទេស្ដីអូខេអូច្រើនមែនតើ អឺប្រសិទ្ធវឺឌីគូសិនខ្ញុំសុំនិយាយមួយ Y e-commerce not work in Cambodia and new solution អឺនិយាយទៅវាស្លាក់ខ្លួនអីពួកខ្លួនឯងធ្វើ e-commerce ដែរពីមុនចេញមកដំបូងយើងចាប់បានគាត់ថាអូខ្ញុំត្រូវបង្កើតផលិតផលនិងសេវាកម្មមួយខ្ញុំចង់ធ្វើ Amazon model ខ្ញុំចង់ធ្វើ Alibaba model ប៉ុន្តែខ្ញុំគិតថាជាមេរៀនដ៏សំខាន់ដែលស្អរត្រូវរៀននោះគឺគាត់ អឺត្រូវដកពីសោតឲ mm -hmm. uh, ្យបានច mm -hmm. mm -hmm. mm -hmm. yeah, ្រើនមុនធ្វើការចាប់ដាមការជំរុញទឹកចិត្តរបស់សាក្រិនវាជារឿងមួយហើយវាជាវាជាដៅមួយដែលសំខាន់មែនតើសម្រាប់សាក្រិនទៅពេលដែលគាត់មានដៅអាញ្ញាសឹកក្នុងដៃហើយគ្មានពីណាគេអាចខកគាត់បានទេអាហ្នឹងហើយវាជួយឲ្យយើងជោគជ័យហើយអាហ្នឹងហើយជាកត្តាធ្វើឲ្យយើងប្រាជ័យពីពួកយើងអាចស្ដាប់គេអឺខ្ញុំលើកឧទាហរណ៍ពីដូចអឺ Steve Jobs ហើយនិង Jeff Bezos Steve Jobs គាត់និយាយថា មិនចាំបាច់យកប្រដាក់ឲ្យអ្នកឲ្យអ្នកប្រើប្រាស់មើលគាត់អត់ដឹងតែគាត់តែកាយទេធ្វើប្រដាក់នឹងមួយអាវហើយយកប្រដាក់នឹងមកដាក់មកគាត់ហើយអ្នកប្រើប្រាស់នឹងសេថាអានេះឲ្យជាប្រដាក់ដែលខ្ញុំត្រូវការអាហ្នឹងគឺជាទស្សនៈរបស់ស្តីជော့ទស្សនៈរបស់ជេប៊ីសូសគាត់និយាយថាធ្វើអីក៏ដោយធ្វើស៊ូយយបអតិជនសិនអតិជនថាទៅមិនការទេខ្ញុំទៅអតិជនចង់បាននេះធ្វើធ្វើអាហ្នឹងឲ្យគាត់អតិជនមិនចង់បានអានេះទេខ្ញុំធ្វើឲ្យគាត់ខណក់ចិត្តធ្វើទៅយកចិត្តមនុស្សគ្រប់គ្នាធ្វើទៅស៊ូយយបគាត់ ទស្សនៈ២ផ្សេងគ្នាហើយក៏ជាមហាសិទ្ធិដែលមានដូចគ្នាដែរតោះនេះយកមួយណាបញ្ហានៅមិនត្រង់ថាការយកឃើញមកก่อนមែនបញ្ហារបស់គាត់ធ្វើផ្សេងគ្នាសូមប្រៀបធាននៅក្នុងពិភពលោកនេះនឹងគ្មានស្តង់ដាណាមួយដើម្បីឲ្យយើងទៅរៀនទៅធ្វើពីនេះអញ្ចឹងម្នាក់ធ្វើប្រដាកម្នាក់ធ្វើសេវីសពួក Amazon ក៏ Steve Jobs ក៏លក់ទូរស័ព្ទក៏លក់កុំព្យូទ័រអញ្ចឹងបើគាត់ធ្វើអីមួយទៅធ្វើគេបាវហ្មង ត like ្រូវបិទទ្វាទៅធ្វើ on d ធ្វើមិនឲ្យចេញមកប្រដាក់គេវ៉ាវបើមិនវ៉ាវទេគឺអាចទៅរួចទេនៅលើទីផ្សារប៉ុន្តែនៅក្នុងហ្នឹង Amazon គឺគាត់ជា platform គាត់លក់ online អញ្ចឹងគាត់ត្រូវស្ដាប់អតិថិជនថាត្រូវគាត់ត្រូវការអីអញ្ចឹងសម្ដីទាំងពីរនេះត្រូវដូចគ្នាហើយបើសិនជាយើងយកយកមកដាក់នៅក្នុងអាជីវកម្មរបស់យើងយើងស្ដាប់តែម្ខាងយើងមិនមានការវិនិច្ឆ័យទៅលုံးទៅលាយទេបងប្អូននឹងចាប់អំដាប់របស់គាត់ អានឹងហើយបើធ្វើមិនឲ្យយើងស្ដាប់គេបានច្រើនមិនស្ដាប់និយាយតែមនុស្សម្នាក់ទេមនុស្សម្នាក់យាយយ៉ាងណាក៏មិនត្រូវដែរហើយអានេះហើយគេជាអឺធ្វើឲ្យខ្ញុំបាយកំណត់មកធ្វើកំដុងមួយបាទខ្ញុំចាប់តាមចូលកំដុងនោះតែម្ដងទៅពួកពីមុនខ្ញុំចាយរំលែកច្រើនខ្ញុំចាយរំលែកតាមរយៈវីដេអូក្តីតាមរយៈប៉ូសទូទួលក្តីតាមរយៈវីដេអូក្តីតាមរយៈខ្វូតតាមរយៈវីដេអូនៅក្នុងเพจរបស់ខ្ញុំក្តីអឺប៉ុន្តែខ្ញុំគិតថាទីមួយខ្ញុំក្មេងបាត់ពិសោធន៍តិច អឺខ្ញុំនិយាយមិនខ្ចីក៏អឺវាអាចមានបកប៉ះពាល់ដែរហើយខ្ញុំគិតថាបើសិនជានិយាយប្រកបជាប៉ះពាល់ដែរតើតើអត់និយាយសោះបានអត់អត់កើតជាបញ្ហាបើតែខ្ញុំនៅតែជ្រើសធ្វើការចៃរំលែកបន្តបើតែខ្ញុំចៃរំលែកតាមរយៈសភៅវិញពីព្រោះថាសំអាងអីយើងដាល់នឹងវិស័យនឹង3ឆ្នាំ4ឆ្នាំ5ឆ្នាំហើយយើងទៅប្រៀបគេខ្ញុំគិតថាវាវាអ្នកដែលគាត់អឺសប្បាយយើងឬក៏ទៅប្លុកវាវាជួយគាត់បានណា ប៉ុន្តែអ្នកដល់គាត់អឺរឿងស៊ីនៀរជាងយើងគាត់គិតថាហាត់អីសម្ងំអីបើធ្វើការចែករំលែកដែរខុសគូដៅចែកកំលែកដែរអត់ប្រយោជន៍អីផ្សេងៗទៀតខ្ញុំគិតថាអូខេខ្ញុំអឺកែកអាហ្នឹងសិនហើយខ្ញុំមកធ្វើការសង្ខេបសុភ័ក្រអញ្ចឹងកម្រងថ្មីរបស់ខ្ញុំមានឈ្មោះថា Virid បាទ V W E ហើយ Virid អានជាងហ្នឹង Virid ព្រន្តែ website របស់វាឈ្មោះ virid.asia បាទវាគឺជា company មួយថ្មីរបស់ខ្ញុំដែលខ្ញុំបង្កើតវាមកជា ក្រុមហ៊ុនបတ်សម្ពានរបស់ក្រុមហ៊ុន Amazon បាទអរគុណស្គាល់ Amazon ហ្នឹង Amazon គឺជាក្រុមហ៊ុនទទួលបញ្ជាទិញនិងផ្គត់ផ្គង់ទំនិញពីរោងចក្រដាក់ចង់តេកតងចូល page Amazon ឬក៏ចូល Telegram មកវាយពាក្យ Amazon ទៅអាហ្នឹងវាមាន customer service មានក្រុមកម្មយកគាត់កាន់អាហ្នឹងអាហ្នឹងគឺយើងធ្វើ B2B គេថា business like My My to business យើងផ្គត់ផ្គង់ទំនិញពីរោងចក្រដល់ជាអាជីវកម្មមួយហើយយើងផ្គត់គុណទៅតាមអាជីវកម្មខាងតូចដល់ជា business មួយទៀតអញ្ចឹងគេហៅ B2B បាទ B2B business to business เออនិយាយគិតគង់តើតើកានអ្នកអូស៊ីទេអ្នកគាត់ចង់ប្រជាទិញតំលែងយកមកលក់បតតឬក៏លក់អនឡាញអញ្ចឹងទៅប៉ុន្តែបើអ្នកមកប្រើប្រាស់អត់ត្រូវទេព្រោះហ្នឹងវាមិនមែន B2C ទេវាមិនជា Business to Consumer Service ទេអឺឈ្មោះរបស់វាគឺអឺ Camera Zone បាទហើយ Camera Zone គឺជាក្រុមហ៊ុនរបស់ខ្ញុំដែលខ្ញុំបង្កើត Originally ហ្មងកំឡុងឆ្នាំ2015ហោះប៉ុន្តែ Officially នៅស្អែកខ្មែរ2019ទេអាយុវាទៅមួយឆ្នាំកន្លះទេអឺថ្មីថ្មីនេះខ្ញុំចាប់តាម Setup Company វិញទៀតឈ្មោះ VDD Asia ដែលជា subsidiary company នៅខាងក្នុង Amazon we belong to group របស់ខ្ញុំ Amazon ដែរតែខ្ញុំបកកាតវាថ្មីដែលដឹង Like ờ Vivid Asia គឺយើងជា mobile app upcoming ជា mobile app ឥឡូវនេះជា website ដែលអ្នកនរអាចស្ដាប់សិភៅមកក្បាល ờ ដែលជាខ្លឹមសារសំខាន់នៅក្នុងសិភៅមកក្បាលទៅជាខ្សែអត់សម្លេងត្រឹម20នាទីទេ20ទៅ30នាទីហັດអីបងខ្ញុំមាន idea នេះឡើងទីមួយខ្ញុំគិតថា សពនៅលើពិភពលោកនេះវាច្រើនណាស់ខ្ញុំខ្លួនឯងអានមិនអស់ទេ10 10ជីវិតទៀតខ្ញុំអានមិនអស់ផងហើយគ្រាន់តែអ្វីដែលមាននៅលើអ៊ីនធឺណិតក្នុងរយៈពេលតែ10នាទីអコンទិនដែលគេគ្រីអេតជាងមកក្នុងរយៈពេល10នាទីតាមរយៈពេចតាមរយៈវេបពេចណាតោះនេះប្រើពេល10ជីវិតអានអស់ទៅហើយអង្គុយទៅអានសុទ្ធតែម្ញាមបាយឯងអង្គុយអានទៅអស់ដែរខ្ញុំគិតថាព័ត៌មានវាច្រើនហូហែតពេកវាធ្វើឲ្យយើងអត់ដឹងថាត្រូវទៅរហនរបស់ណាល្អរបស់ណាមិនល្អទេ អញ្ចឹងខ្ញុំនឹងក្រុមការងារចំណាយពេលវេលាដើម្បីជ្រើសរើសសភុទី១ហឺសភុណេះដែលល្អដែលលេខ៣ហេតុអីបានគេបកប្រែវាជាច្រើនភាសាមិទសាវាវាលេខ៣វាល្អអញ្ចឹងយើងយកវាមកយើងអានវាហើយយើងសង្ខេបវាទៅជាខ្លសាអត់សមលេងហេតុអីបានជាសមលេងដោយសារខ្ញុំឃើញថាប្រជាពលរដ្ឋកម្ពុជាគឺគាត់ទី១គាត់អត់សូវចេះមានទម្លាប់នៅក្នុងការអានទេទី២គាត់ខ្ជិលក្នុងការអានខ្ញុំនិយាយតែផ្នែកតូចទេណាអញ្ចឹងតើបើសិនជាគាត់មានទម្លាប់ក្នុងការអានធ្វើមិនចេះអាចបញ្ជាបគាត់បាន គាត់ជិះស្ដាប់តាគាត់អាចធ្វើមហោបបដាគាត់ស្ដាប់បដាគាត់អាចហាត់ប្រានបដាគាត់ស្ដាប់បដាគាត់អាចស្ទះតាមផ្លូវបដាគាត់អាចស្ដាប់បដាអញ្ចឹង20នាទី30នាទីដែលគាត់កំពុងតែរងចាំមិត្តស្រីទិញឥវ៉ាន់ហ្នឹងគាត់គាត់អាចស្ដាប់ចាប់សពើមកបានដែរអញ្ចឹងខ្ញុំគាត់ថាអាច start up ថ្មីខ្ញុំមួយនេះគឺមានតម្លៃជាង e-commerce ដែលខ្ញុំធ្វើរອບដងរອບហួយដង1000ដងណាដូចហ្នឹងតំបងឡាយខ្ញុំជិះវាសកលចំណោះទេឲ្យតែខ្ញុំត្រូវធ្វើខ្ញុំខ្ញុំខ្ញុំធ្វើយ៉ាងអត់ទេ គឺយ៉ាងហើយណាគឺខ្ញុំត្រូវជួយជុលចំណោះខ្ញុំបានអស់គឺចាប់ហើយបន្ទាប់មកខ្ញុំនៅ e-commerce ហ្នឹងខ្ញុំធំខ្ញុំចង់បង្កើតនៅ platform មួយដើម្បីលើកកម្ពស់វិស័យអាជីវកម្មខ្នាតតូចនិងមធ្យមនៅកម្ពុជាដើម្បីធ្វើឲ្យគាត់លក់ online គាត់ប្រើបណ្ដាញ internet ដើម្បីបង្កើនការលក់របស់គាត់បានបន្ទាប់មកខ្ញុំត្រូវមួយទៀតដែលជារឿងដដែលបើ company company ដដែលវាមិនទៅណាឆ្ងាយទេបន្តែ vision របស់ខ្ញុំនៅទៅតែគាត់ថា strategy ផ្លូវដារហើយនិង mission របស់ខ្ញុំគឺផ្លាប់បដូផ្លូវដែលត្រូវដារទៅផ្លូវនេះបន្តែគាត់ដាល់តែមួយឯង គឺលើកដំកានវិស័យសក្តានុពលហើយនឹងជួយលើកកម្ពស់វិស័យបងហើយខ្ញុំធ្វើផុសខ្ញុំអីថ្ងៃនេះមិនមែនរឿងអត់ប្រយោជន៍ទេខ្ញុំចង់ជាក់ថាវាមិនជាអត្តពលជីវិតជាមានចរានដែរតែកាន់មនុស្សជាចរានដែលខ្ញុំទទួលបាន feedback ទៅគាត់នឹងទទួលទៅហើយត្រឡប់មកកាន់វិរិទ្ធនឹងវិញគឺយើងសង្ខេបសុភើហើយយើងដាក់នៅក្នុង app របស់យើងដែលនៅក្នុង app របស់យើងគឺយើងចែកចែងជាពីរកម្មវិធីសំខាន់បាទកម្មវិធីទី1គឺចំណេះដឹងទូទៅបាទចំណេះដឹងទូទៅគឺជា សំលេងដូចគ្នាប៉ុន្តែយើងធ្វើការដកស្រង់ចេញពីអត្តបទបរទេសនិងអត្តបទក្នុងស្រុកដែលមានប្រយោជន៍វាអាចទៅតងមួយរឿងជាច្រើនអាចទៅតងមួយពាន់មានខ្លីៗអាចពាក់ព័ន្ធជាមួយហេរញ្ញវត្ថុចំណេះដឹងធុរកិច្ចទៅតងជាមួយនឹងអាជីវកម្មការធ្វើតំណែងតំណងសេដ្ឋកិច្ចហេរញ្ញវត្ថុភៀបជំនាញខាងក្រៅអីចា៎ហើយខ្លីៗអាច3នាទីដល់5នាទីកម្មវិធីហ្នឹងគឺអាចចូលស្តាប់បានដោយអត់កាត់ថ្លៃចូលទៅកាន់ vid.asia ជួយភីនខមមិនតិច vid.asia តើអ្នកអាចចូលបាន ចាំតោះបាទអឺ Viri.asia វាមិនទាន់ជា app ទេមិនបាច់ចូលហរក្នុង app store ទេអត់មានទេហើយយើងនឹងចេញនៅខែ6ហ៎ពីពោលថាខ្ញុំដាក់វាឲ្យប្រើប្រាស់ជាផ្លូវការសិតដើម្បីគាត់ test ទៅលើ user experience តែគាត់ត្រូវកែគុនកន្លែងណាគាត់ចង់បានអីខ្លះពីប្រដាក់មួយហ្នឹងអញ្ចឹងពេលដែលយើង launch ទៅជា app ទៅយើងអត់ចាំបាច់កែច្រើនទៀតទេបាទ launch ទៅគឺអាចព្រោះកែបានហ្មងណា ដែលឡែកនៅក្នុងវីដេអូហ្នឹងក្រៅអំពីចំណុចនោះទៅហើយយើងមានកម្មវិធីស្ដាប់សិភើយដែលដែលខ្ញុំខ្លួនឯងផ្ទាល់ចំណាយពេលវេលាខ្ញុំនៅក្នុងក្រុមការងារដើម្បីចំណាយពេលវេលាសង្ខេបសិភើយហើយខ្ញុំសង្ខេបវាជិតស្អាតសំឡេងត្រឹម20ទៅ30នាទីទេពីព្រោះថាបើមិនចេះខ្ះជិះទៅប៉ណ្ណឹងទៅឲ្យជ្រុលដល់ខ្ះជិះទៅទៅឲ្យយើងខ្ះជិះតែគ្នាយើងបានហើយកុំឲ្យខ្ះជិះទៅកម្មវិធីរួបលៀនទៀតពីព្រោះខ្ញុំ ਨੇ អានសិភើយដែរខ្ញុំដឹងថាសិភើយខ្លះគឺអត់ប្រយោជន៍គឺ 200ទំព័រ300ទំព័រប៉ុន្តែអ្វីដែលខ្លឹមហ្មងគឺសង្ខេបតែកដារ A4 ពីរសន្លឹកអស់ហើយទៅចំណាយពេលយើង2ខែដើម្បីអានសិភៅសុខថាវាខាត់ពេលបណ្ណាអញ្ចឹងបើសេះយើងធ្វើរឿងនេះបានមានថាយើងទៅសង្ខេបសិភៅធម្មតាអាច20នាទីហើយគេមិនចាំបាច់អានទេគេអង្គុយតែស្ដាប់ស្ទះតាមផ្លើគេស្ដាប់ចប់សិភៅមួយក្បាលដែរតម្លៃរបស់វាធំបណ្ណាអញ្ចឹងខ្ញុំចាត់ថាខ្ញុំនឹងធ្វើរឿងនេះខ្ញុំនឹងសង្ខេបតែឯងសិនរយៈពេល1000ថ្ងៃជាប់គ្នាខ្ញុំសុំសន្យា1000ថ្ងៃ ជាពេល3ឆ្នាំគឺខ្ញុំត្រូវសង្ខេបមួយឆ្នាំខ្ញុំសង្ខេបបាន52ក្បាលមួយសប្តាហ៍មួយក្បាលសភុថ្មីមួយសប្តាហ៍មួយក្បាលត្រូវបានអែតចូលទៅកាន់ App Virid ហើយសភុនឹងគឺ Core Industry ទាំងអស់ហើយខ្ញុំជឿថាអឺខ្ញុំមានការយល់ដឹងតិចតួចប៉ុណ្ណេះក៏តែអាចខ្ញុំបានឆ្លងកាត់ໃນការអានសភុរបស់ពួកគាត់ដែរខ្ញុំតែងទៅរកវិធីសាស្ត្រក្នុងការបញ្ជ្រាបនិងបញ្ជូនអ្វីដែលខ្ញុំមាននៅក្នុងខួរនេះទៅកាន់អ្នករបស់នេះមែនតើប៉ុន្តែខ្ញុំមិនដឹងថាបញ្ជូនទៅតាមណា ខ្ញុំពិតជាចង់ឆ្លើយសនួរជាច្រើនទៅកាន់មនុស្សណាម្នាក់ដែលចង់ឲ្យជីវិតបើកាត់ដើរផ្លូវកាត់បានច្រើនប៉ុន្តែខ្ញុំគាត់ថាវាខ្យះខ្ជីពេកដេសាតែខ្ញុំប្រាប់មនុស្សតែម្នាក់ហើយខ្ញុំត្រូវទៅនិយាយសម្ដីទៅដែរទៅកាន់អ្នកតន្ត្រីរាប់ពាន់អ្នកតាទៀតហេតុអីបើខ្ញុំត្រូវ deal 1 to 1ទាំងដែលអាចខ្ញុំអាចនិយាយចំពោះមនុស្ស563អ្នកនៅពេលនេះមានថាមនុស្ស563ណាក៏មិនបង្កើតតែកានអេក្រង់ស្ដាប់យើងអញ្ចឹងយើងយើង bring អីឲ្យគេហេតុអីមិនគេតែមិនស្ដាប់យើងហ្នឹង អញ្ចឹងបើសិនខ្ញុំនិយាយទៅការមនុស្សម្នេទី1វាខាត់បေါងនៅក្នុងខ្ញុំអាចប្រើប្រាស់ខ្ញុំបានប្រើប្រាស់បច្ចេកាខ្មែរដើម្បី speed អា mission របស់ខ្ញុំហ្នឹងទេអញ្ចឹងបានខ្ញុំជ្រើសវិធីនេះទីមួយវាចំណេញពេលខ្ញុំទីពីរខ្ញុំបញ្ជូនសាររបស់មនុស្សកាន់តែច្រើនបាទសិក្ខាសាលាមនុស្ស500នាក់ងាយទៅរៀបចំមួយខែឲ្យមកបានបាទប៉ុន្តែខ្ញុំ